អ្នកត្រូវបានបាញ់ចំនួន9ដងបន្ទាប់ពីមានគ្រោះថ្នាក់ចរាចរណ៍តូចតាចនៅរាជធានីភ្នំពេញមន្ត្រីប៉ូលីសម្នាក់បានស្លាប់បន្ទាប់ពីការបាញ់ប្រហារចំនួន9គ្រាប់បណ្ដាលមកពីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្ត Lexus OX 300ដែលបើកបុករថយន្ត Ford Raptor ការបាញ់ប្រហារបានកើតឡើងនៅវេលាម៉ោង 12:30 នាទីទៀបភ្លឺថ្ងៃទី30ខែធ្នូឆ្នាំ2020តាមបណ្ដោយមហាវិថីសហព័ន្ធរុស្ស៊ីជាប់អាកាសយានអន្តរជាតិភ្នំពេញក្នុងភូមិក្បាលដំរី2សង្កាត់កាកា2ខណ្ឌពោធិ៍សែនជ័យជនរងគ្រោះដែលបានស្លាប់ជាមន្ត្រីនគរបាលកម្ពុជាអាយុ40ឆ្នាំបើករថយន្តម៉ាក Ford Raptor ពាក់ស្លាកលេខ2BD3738ជនដីដល់បានបើកបររថយន្តម៉ាក Lexus RX 300ពណ៌ខ្មៅពាក់ស្លាកលេខស៊ីមរៀប PA4546ជនរងគ្រោះដែរត្រូវបានគេស្គាល់ឈ្មោះថាជា Red Sinet ភេទប្រុសអាយុ40ឆ្នាំជាអនុប្រធានការិយាល័យប្រមទ័ននៃស្នងការរាជធានីភ្នំពេញយោងតាមសរសេរម្នាក់បាននិយាយថាដំបូងគាត់បានឃើញរថយន្ត Ford បើកបរនៅតាមបណ្ដោយសាធារណៈរុស្ស៊ីពីខាងកើតទៅខាងលិចនៅពេលដែលរថយន្ត Lexus បោកពីខាងក្រោយមានការឆ្លុះប្រកែកគ្នាយ៉ាងក្តៅគគុករវាងភាគីទាំងសងខាងនៅពេលនោះស្រាប់តែមានម្នាក់បានចូលទៅក្នុងឡានចាប់ផ្ដើមបញ្ឆេះម៉ាស៊ីនហើយបពួកគេទាំងពីរនាក់ក៏បានដកកំភ្លើងខ្លីមួយដើមនិងបាញ់ចំ9គ្រាប់វាយទៅលើជនរងគ្រោះចំក្បាលទ្រូងនិងពោះរថយន្ត Lexus ក៏បើកកិច្ចខ្លួនបាត់បច្ចុប្បន្នសមត្ថកិច្ចកំពុងស្រាវជ្រាវរកជនល្មើសដើម្បីនាំខ្លួនមកផ្ដន្ទាទោសតាមច្បាប់សូមអរគុណសម្រាប់ការតាមដានស្ដាប់នៅព័ត៌មាននៅថ្ងៃនេះ